អាគារ Holiday Palace Tower គឺជាគម្រោងអភិវឌ្ឍន៍អាគារពហុមុខងារដែលមានទីតាំងស្ថិតនៅក្នុងក្រុងព្រះសីហនុ ខេត្តព្រះសីហនុ ប្រទេសកម្ពុជាដែលជាតំបន់សេដ្ឋកិច្ចនិងទេសចរណ៍ដ៏សំខាន់មួយរបស់ប្រទេសគម្រោងមួយនេះមានគោលបំណងអភិវឌ្ឍជាមជ្ឈមណ្ឌលពាណិជ្ជកម្មបដិសណ្ឋារកិច្ចនិងការកំសាន្តដើម្បីឆ្លើយតបទៅនឹងកំណើននៃវិស័យទេសចរណ៍ការវិនិយោគនិងសកម្មភាពពាណិជ្ជកម្មក្នុងខេត្តព្រះសីហនុយោងតាមព័ត៌មានដែលមានជាសាធារណៈអាគារមួយនេះមានកម្ពស់ប្រហែល 103.4 ម៉ែត្រឬស្មើនឹង22ជាន់ទោះជាយ៉ាងណាព័ត៌មានអំពីថ្លៃសាងសង់សរុបឆ្នាំបញ្ចប់ការសាងសង់ក្រុមហ៊ុនវិនិយោគឬអ្នកអភិវឌ្ឍជាមួយនឹងក្រុមហ៊ុនរចនាបថស្ថាបត្យកម្មមិនទាន់ត្រូវបានប្រកាសជាផ្លូវការដល់សាធារណជននៅឡើយទេដូច្នេះมันអាចបញ្ជាក់អំពីព័ត៌មានទាំងនេះបានដោយជាក់លាក់សម្រាប់គោលបំណងនៃគម្រោង Holiday Palace Tower គឺផ្ដោតទៅលើការបង្កើតអគារពាណិជ្ជកម្មនិងបដិសណ្ឋារកិច្ចដែលអាចគាំទ្រដល់ការអភិវឌ្ឍសេដ្ឋកិច្ចក្នុងខេត្តព្រះសីហនុនិងបំពេញតម្រូវការរបស់ភ្ញៀវទេសចរអ្នកវិនិយោគនិងអ្នកធ្វើដំណើរអាជីវកម្មទីតាំងរបស់គម្រោងស្ថិតនៅក្នុងទីក្រុងដែលមានកំពង់ផែសមុទ្រអន្តរជាតិតំបន់សេដ្ឋកិច្ចពិសេសនិងការវិនិយោគលើហេដ្ឋារចនាសម្ព័ន្ធជាបន្តបន្ទាប់ដែលធ្វើឲ្យមានសក្តានុពលខ្ពស់សម្រាប់ការអភិវឌ្ឍអចលនទ្រព្យនាពេលអនាគតសម្រាប់អ្នកវិនិយោគអចលនទ្រព្យគម្រោងមួយនេះអាចផ្ដល់ឱកាសទទួលបានប្រាក់ចំណេញពីការកើនឡើងនៃតម្លៃអចលនទ្រព្យនិងប្រាក់ចំណូលពីការជួលប្រសិនបើវិស័យទេសចរណ៍និងពាណិជ្ជកម្មក្នុងខេត្តព្រះសីហនុបន្តរីកចម្រើនទោះជាយ៉ាងណាដោយសារតែព័ត៌មានសំខាន់ៗរបស់គម្រោងមិនទាន់ត្រូវបានបង្ហាញជាសាធារណៈអ្នកវិនិយោគគួរតែពិនិត្យឯកសារផ្លូវការស្ថានភាពសំណង់កម្មសិទ្ធិដីធ្លីអាជ្ញាប័ណ្ណគម្រោងនិងផែនការអាជីវកម្មរបស់ម្ចាស់គម្រោងឲ្យបានច្បាស់លាស់មុនពេលធ្វើការសម្រេចចិត្តវិនិយោគដើម្បីកាត់បន្ថយហានិភ័យនិងវាយតម្លៃសក្តានុពលនៃផលចំណេញនៅក្នុងរយៈពេលវែងអរគុណសម្រាប់ការទស្សនាពីខ្ញុំស្នា The Property Skyline